ិមត្រទស្សនិកជនយើងបន្តទៅទស្សនាព័ត៌មានដាច់ដីឡែកប៉ុន្តែស្ថិតនៅក្នុងខេត្តសៀមរាបដដែលទេដែលក្នុងនោះគឺប្រធានក្រុមប្រឹក្សាខេត្តបានបង្ហាញអំពីការបារម្ភដែលថាបច្ចុប្បន្ននេះនៅក្នុងបរិបទ COVID-19 ក៏មានបុគ្គលមួយចំនួនឆ្លៀតឱកាសគឺនាំពលរដ្ឋទៅធ្វើការនិងរៀបការនៅក្រៅប្រទេសដោយមិនស្របច្បាប់មន្ត្រីជំនាញជាន់ខ្ពស់បានបញ្ជាក់ថាបើទោះបីជំនាញការឆ្លើយតបបានយ៉ាងល្អយ៉ាងណាក្តីការងារប្រយុទ្ធប្រឆាំងទៅនឹងអំពើជួញដូរមនុស្សពុំមានការបរិឆេទបញ្ចប់នោះឡើយនៅក្នុងសេចក្តីថ្លែងសន្ទរកថាបើកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2020របស់គណៈកម្មាធិការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្នុងខេត្តសៀមរាបនៅថ្ងៃទី23ខែកុម្ភៈឯកឧត្តមអៀនខុនប្រធានក្រុមប្រឹក្សាខេត្តបានបញ្ជាក់ថានៅក្នុងបរិបទជំងឺ COVID-19 ការកើតមាននៅអំពើជួញដូរមនុស្សក្នុងរូបភាពនៃការនាំចេញដោយមិនស្របច្បាប់ឆ្លងដែនទៅក្រៅប្រទេសនិងការនាំចូលមកវិញក្នុងប្រទេសនោះបានជាអតិពលមិនល្អនោះឡើយក្នុងការនាំនៅជំងឺ COVID-19 ចូលមកក្នុងប្រទេសកម្ពុជាដែលបង្កផលប៉ះពាល់ទៅដល់សុខភាពសាធារណៈនិងអាយុជីវិតរបស់ប្រជាពលរដ្ឋឆ្លើយតបទៅនឹងករណីនេះបើទោះបីជាមានការជំរុញផ្សព្វផ្សាយជាសាធារណៈអប់រំដាស់តឿនក្រានរំលឹកជាប្រចាំជូនទៅដល់ប្រជាប្រដ្ឋគ្រប់ទីកន្លែងយ៉ាងណាក្តីបាត់ល្មើសនៅតែកើតមានហើយប្រជាប្រដ្ឋនៅតែបន្តរងគ្រោះជាបន្តបន្ទាប់ដែលភាពរងគ្រោះមួយចំនួនគឺកើតនៅក្រៅប្រទេសហើយក្នុងពេលដែលប្រជាប្រដ្ឋធ្វើចំណាក់ស្រុកជាពិសេសនោះគឺការធ្វើទេសន្ធិប្រវេសដោយមិនស្របច្បាប់ដើម្បីស្វែងរកការងារធ្វើនៅមួយចំនួនទៀតបានចាញ់ពូបៃកលមេខ្យល់រៀបការទៅក្រៅប្រទេសលោកជំទាវជុកប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងទៅនឹងអំពើជួញដូរមនុស្សបានលើកឡើងថាអំពើជួញដូរមនុស្សគឺជាបទឧក្រិដ្ឋមួយក្នុងចំណោមឧក្រិដ្ឋកម្មឆ្លងដែនដែលប្រទេសនានាបាននឹងកំពុងប្រឈមមុខនៅពេលបច្ចុប្បន្ននឹងត្រូវបានចាត់ទុកថាជាទេសភាពសម័យទំនើបដែលមានភាពស្មុគស្មាញប្រកបដោយកលល្បិចពាក់ព័ន្ធទៅនឹងផ្នែកនៃគំនិតចិត្តសាស្ត្រសង្គមជាដើមដែលមានតម្រូវការជាចាំបាច់នៃការបដិញ្ញាចិត្តរួមគ្នាដើម្បីរិះរោចនៅវិធានការដ៏មានប្រសិទ្ធភាពនៅក្នុងការបង្ការទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសដែលពាក់ព័ន្ធផ្សេងៗទៀតហើយកិច្ចការទាំងនេះពុំមានគោលដៅបញ្ចប់នោះឡើយពាក់ព័ន្ធទៅនឹងករណីនេះរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ខ្លាំងទៅលើបញ្ហានេះហើយក្រសួងស្ថាប័នអង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិជាច្រើនទៀតក៏បាននឹងកំពុងបំពេញការងារយ៉ាងសកម្មនៅក្នុងការបង្ការទប់ស្កាត់ការបង្ក្រាបការជួញដូរមនុស្សនិងការផ្ដន់ទាទោសបទល្មើសជនល្មើសជាដើមចា៎ចឹងនេះគឺជាការបារម្ភមួយពីព្រោះថានៅពេលបច្ចុប្បន្ននេះការដែលលួងលោមបោកបញ្ឆោតពីមេខ្យល់ដែលថាតែធ្វើការនៅក្រៅប្រទេសឬក៏រៀបការជាមួយនឹងជនបរទេសដើម្បីបានទៅរស់នៅក្រៅប្រទេសនោះក៏មានផ្នែកមួយចំនួនគឺស្ថិតនៅក្នុងករណីនៃការជួញដូរមនុស្សដែរហើយភាគច្រើនយើងឃើញថាកើតមាននៅតាមខេត្តឬក៏តាមទីជនបទដែលបងប្អូនប្រជាប្រដ្ឋមួយចំនួនការយល់ដឹងរបស់គាត់នៅមានកម្រិតឬក៏ការផ្សព្វផ្សាយដំណឹងនិងព័ត៌មានហ្នឹងគឺនៅមានកម្រិតនៅឡើយយើងអាចនិយាយបែបនេះដោយសារតែកន្លងទៅថ្មីថ្មីនេះនៅក្នុងបរិបទកូវីដក្តីមានបងប្អូនយើងមួយចំនួនដែលគាត់ជាអ្នកតាមបណ្ដាខេត្តទេហើយដោយសារតែយើងមានបណ្ដាញសង្គម Facebook យើងមានបច្ចេកវិទ្យាទំនើបអញ្ចឹងជនរងគ្រោះដែលត្រូវបានមេខ្យល់លួងលោមបោកបញ្ឆោតថាទៅធ្វើការនៅក្រៅប្រទេសឬក៏អ្នកខ្លះតាមរយៈការរៀបការប៉ុន្តែដោយមិនស្របច្បាប់មានការលួងលោមបោកបញ្ឆោតអញ្ចឹងទៅគឺបានផុសដែលគាត់ថាគាត់កំពុងតែរងការធ្វើទរណកម្មរងការធ្វើអំពើហិង្សាពីសំណាក់ម្ចាស់ផ្ទះឬក៏កន្លែងដែលគាត់ធ្វើការឬក៏បុគ្គលដែលជាស្វាមីដែលត្រូវបានរៀបការទៅខាងទៅក្រៅប្រទេសហើយស្ថានទូតរបស់កម្ពុជាដែលប្រចាំនៅប្រទេសនីមួយៗហ្នឹងក៏បានជួយអន្តរាគមន៍នាំយកពួកគាត់ត្រឡប់មកប្រទេសកំណើតវិញជាច្រើនអ្នករួចមកហើយដែរដូច្នេះការទៅធ្វើការនៅក្រៅប្រទេសឬក៏រៀបអាពាហ៍ពិពាហ៍ច្បាប់យើងមិនហាមឃាត់ទេគ្រាន់តែថានៅពេលដែលទៅធ្វើការឬក៏រៀបការនោះគឺត្រូវឆ្លងកាត់ការភាពស្របច្បាប់ពីព្រោះថាភាពស្របច្បាប់នេះគឺការការពារដើម្បីបងប្អូនជិះផុតពីការធ្វើទរណកម្មការរំលោភបំពានទាំងលើរូបរាងកាយឬក៏កម្លាំងពលកម្មហើយនៅពេលដែលបងប្អូនទៅស្របច្បាប់នៅពេលមានបញ្ហាណាមួយគឺអាជ្ញាធរឬក៏អ្នកពាក់ព័ន្ធលោកងាយស្រួលនឹងដឹងជួយសង្គ្រោះបងប្អូនទាន់ពេលវេលាដូច្នេះហើយទើបយើងតែងតែផ្សព្វផ្សាយអំពីការធ្វើការនៅក្រៅប្រទេសឬក៏ការរៀបអាពាហ៍ពិពាហ៍នឹងធ្វើយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋកុំគេចវេះពីច្បាប់អីសោះនៅពេលដែលយើងទៅដោយស្របច្បាប់យើងមិនមានការបារម្ភអំពីការរំលោភបំពានឬមួយក៏បើសិនជាមានការរំលោភបំពានក៏ស្ថិតនៅក្រោមការតាមដានការដឹងទាន់ពេលវេលាដើម្បីជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋនោះដែរ